ហើយដល់ទស្សនិកជនដែលតែងតែតាមដានទស្សនាព័ត៌មានកីឡានៅលើបណ្ដាញសង្គម ដើម្បីប្រកួតនៅក្នុងពានរង្វាន់ AFC Cup ឆ្នាំ 2022 ដោយភ្នំពេញក្រោនស្ថិតនៅក្នុងពូល A ចំណែកឯក្លឹបវិសាខាវិញគឺមានភារកិច្ចខុសទៅប្រទេសឥណ្ឌូនេស៊ីដើម្បីប្រកួតនៅក្នុងពានរង្វាន់ AFC ដោយនៅក្នុងពូជីដូច្នេះក្លឹបទាំងពីររបស់កម្ពុជាគឺមានភារកិច្ចរៀងៗខ្លួននៅក្នុងការប្រកួតលើឆាកអន្តរជាតិដោយភ្នំពេញក្រោនត្រូវខុសទៅវៀតណាមចំណែកឯក្លឹបវិសាខាត្រូវខុសទៅឥណ្ឌូនេស៊ីដូច្នេះសង្ឃឹមថាក្លឹបទាំងពីរនឹងទទួលបានជោគជ័យនៅក្នុងការប្រកួតនៅក្នុងពានរង្វាន់ AFC Cup ឆ្នាំ 2022ដោយមួយប្រកួតនៅវៀតណាមមួយទៀតប្រកួតនៅឥណ្ឌូនេស៊ី សូមអរគុណសម្រាប់ការតាមដានទស្សនា50ឆ្នាំថានអ្នកទាំងគ្នានិងពេញចិត្តនៅវីដេអូនេះផងដែរសូមអរគុណសូមគោរពលា